ជំរាបសួរបងប្អូនថ្ងៃនេះខ្ញុំមកស្ងោរជ្រក់បកងសម្រាប់ស្ងោរជ្រក់បកងមួយមុខនេះបងប្អូនមកហូបដែលងាយហើយលឿនទៀតចឹងវិធីធ្វើជាដំបូងនេះគឺខ្ញុំដាក់ដាំទឹកឲ្យពុះហើយបន្ទាប់មកគឺខ្ញុំដាក់ជាមួយនឹងរំដេងគល់ស្លឹកគ្រៃស្លឹកក្រូចតែថ្ងៃនេះអត់មានរំដេងទេគឺខ្ញុំដាក់ជាមួយនឹងខ្ទឹមក្រហមជំនួសទៅព្រោះដោយសារអ្នកលក់ភ្លេចដែរហើយបន្ទាប់មកគឺខ្ញុំដាក់បកងចូលហើយបន្ទាប់មកដាក់គ្រឿងទេសមានម្សៅស៊ុបរ៉ូឌីមានអំបិលមានស្ករហើយនឹងទឹកត្រីចឹងសម្រាប់គ្រឿងទេសវិញបងប្អូនអាចលៃតាមចំណង់ចំណូលចិត្តបងប្អូនបានហើយបន្ទាប់ពីដាក់គ្រឿងទេសនឹងរួចរាល់អស់ហើយគឺខ្ញុំចាប់ដើមគ្របវាទុកប្រហែលជា2នាទីហ្នឹងគឺខ្ញុំបើកកាបោវាមកដើម្បីខ្ញុំដាក់ជាមួយនឹងខ្ទឹមបារាំងចូលចឹងសម្រាប់បងប្អូនខ្ញុំ recommend បងប្អូនកុំដាក់ជាមួយនឹងខ្ទឹមបារាំងចូលអីព្រោះបើសិនជាបងប្អូនចង់បានរសជាតិដល់វិញគឺបងប្អូនកុំដាក់នៅពេលដែលយើងដាក់ខ្ទឹមបារាំងគឺវាកាត់រសជាតិណាយើងវាអត់សូវមានជាតិដូចដែលយើងអត់ដាក់ខ្ទឹមបារាំងទេអញ្ចឹងបងប្អូនកុំដាក់ចាហើយបន្ទាប់មកគឺខ្ញុំដាក់ជាមួយនឹងជីមានជីជ្រក់មានជីរណាហើយនឹងស្លឹកខ្ទឹមគឺខ្ញុំដាក់3មុខនឹងចូលទៅគឺខ្ញុំកូរវាចូលតែម្ដងព្រោះដោយសារខ្ញុំដាក់ហើយខ្ញុំដួសញ៉ាំតែម្ដងអញ្ចឹងណាអញ្ចឹងខ្ញុំខ្ជិលជ្រក់ច្រើនដងញ៉ៃញ៉ៃអញ្ចឹងណាហើយខ្ញុំដាក់ចូលហើយខ្ញុំកូរវាសពចូលជាតិគ្នាឈ្ងុយបានល្អអញ្ចឹងទៅណាបងប្អូនចាអញ្ចឹងគឺស្ងោរជ្រក់របស់យើងគឺបានឆ្អិនហើយអញ្ចឹងពេលដែលខ្ញុំយកទៅញ៉ាំហ្នឹងគឺខ្ញុំយកដួសហើយខ្ញុំដាក់ក្រូចឆ្មាចូលទៅជាការស្រេចហើយអរគុណច្រើនបងប្អូន